ចេញលេចមែនណាអត់ទេខ្ញុំសុភាពហ្នឹងលោកគ្រូអ្នកទៀតជួយគាត់មកលោកគ្រូខ្ញុំឈ្មោះថុចចន្ទថាឈ្មោះថុចចន្ទថាមកពីណាមកពីបាត់ដំបងលោកគ្រូអីហូឥឡូវនៅវិជុហ្នឹងឥឡូវនៅវិជុលោកគ្រូនៅវិជុអូខេវិជុអឺពុំមកប្រិមិត្តបាត់ទៅយូដាអឺមកបានថ្ងៃ2ហើយបោះទៅវិញនិកមកអឺជាប់អានសួនសួររឿងខ្លួនឯងនេះគ្រូទៅណាប្រិមិត្តពេលពេលឡាយឃើញមុខសោះឡងថ្ងៃប្រិមិត្តសួរតើលោកគ្រូថាលោកគ្រូទៅណាបាត់យូរមិនអីចាអរគុណអរគុណមានមានអីឲ្យស្ដាប់នៅពេលអត់នៅនំប្រុសយកផ្ទះមានអីអត់ទេតើរកគេឯងតិចតតងទៅនឹងខាងខេតប្រសិទ្ធនុដែលសោះតាប៉ុន្មានថ្ងៃនេះគឺ Facebook វាយលុកតខេតប្រសិទ្ធនុឯងអញ្ចឹងពេលដែលយើងយកមកនិយាយគឺប្រិមិត្តក៏ចូលរួមច្រើនមកនៅខាងខេតប្រសិទ្ធនុនឹងគឺមានធ្វើមានការប្រាស់បដោអភិបាលថ្មីពីខាងលពូគួតចម្រើននៅខាងកំពង់ចាមឡើងទៅខាងប្រសិទ្ធនុវិញដែលធ្វើការប្រាស់បដោពីខាងលពូយុនមានជាអភិបាលខេតប្រសិទ្ធនុឡើងទៅខាងក្រសួងការពារជាតិអញ្ចឹងខាងការដឹកនាំរបស់ខាងលពូគួតចម្រើនគឺគាត់ខណៈគាត់មកដល់ព្រមថ្ងៃទី1ហើយលោកគ្រូគឺគាត់ចុះធ្វើការតាក់ទងទៅជិះជិះជិះកុំញីម្លងចាស់អភិបាលខេត្តចាស់អភិបាលខេត្តចាស់លោកពូយុនមីនចាចាគាត់ឡើងទៅខាងក្រសួងការពារជាតិក្រសួងការពារជាតិអូចាចាផ្កាយ2គាត់អតីតហ៊ានគាត់អតីតហ៊ានជាមេធាវីនៅខាងខេត្តបាត់ដំបងចាហើយបន្ទាប់មកបានគាត់បង្កាន់តំណែងជាអភិបាលខេត្តនៅខាងខេត្តប្រសិទ្ធនុចាបន្តឥឡូវនេះធ្វើការផ្លាស់ប្ដូរគាត់ចេញពីខាងអភិបាលខេត្តប្រសិទ្ធនុឡើងទៅខាងក្រសួងការពារជាតិវិញដល់ខេត្ត4ចាយ៉ាងនិយាយដល់កំពង់សោមដែលมันអាចទទួលនៅការគ្រប់គ្រងដោយវិជាទាហានបានជាមួយគាត់សុំវាឡើងតែលោកចិនចិនហ្នឹងឯងចិនហ្នឹងឯងដែលដែលដែលនៅនៅក្រោមច្បាប់ទាហានមករហូតមកជីវិតរបស់ចិនកុំនេះទៅចាលីលីប៉លីលែងចេញមែនដោយសារអាគី7ជាន់ហ្នឹងល្បីពិភពលោកហ្នឹងមែនចាឆ្ងាញ់តែខាងណែខាងកណបប្រជាលេងរងថ្ងៃរងថ្ងៃលោកអីគាត់ពេលរងមកហើយសម្ដីតែពេលឥឡូវគាត់ចាញ់ហើយនៅឆ្លៀតយកព័ត៌មានគាត់មកវាយទៀតគឺការរឿងអាគីសាងសង់មិនត្រឹមត្រូវអាគីអត់មានវិស្វកម្មអាគីអត់មានច្បាប់មានគេមែនគេមែនប្រជាងរឿងហ្នឹងទេចាដឹងអត់ទេគេលេងរឿងហ្នឹងគេលេងរឿងសំរាមគឺគេលេងរឿងអីក៏ដោយដែលមានលុយចូលស្រុកខ្មែរនឹងគឺជាវិធីការមួយដែលរកលុយចូលប្រទេសចាត់របៀងសេដ្ឋកិច្ចពិសេសទៅកំពង់សោមចាណាយកលុយចូលប្រទេសនៅកំពង់សោមត្រូវអត់ទេមានន័យថាកន្លែងហ្នឹងវាចាប់ផ្ដើមខ្លាយទៅជាអាណាចក្រមួយក្រែងជាងនៅស្រួលដែរលោកគ្រូត្រូវអត់វាពាក់ព័ន្ធជាមួយនឹងអ្វីដែលគេកំពុងធ្វើគឺកាត់ខូតាកណាត់របស់ខ្មែរយល់ទេយល់ដាក់កាត់ផ្ដាច់អានឹងខ្មែរទៅទៅមុខឡៃរួយហើយគេយល់ឃើញថាអញ្ចឹងយល់អត់ទេប៉ុន្តែដល់តែមានផ្លូវចេញរបៀងពិសេសនៅកំពង់សោមរកសម្រាមរបស់ចិននាំមកអោយណាមុនចេះពិសេសគេដូចម៉ាកាវដូចអីអញ្ចឹងដូចកន្លែង Las Vegas នៅអាមេរិកក៏ដូចគ្នាដែរកន្លែងរកលុយរបស់អាមេរិកគឺ Casino នៅ Las Vegas ក៏លុយចូលមហាសាកន្លែងកន្លែងកាត់ចាក់ហ្នឹងបងទើបប្រាប់ថាអ្នកណាស្រឡាញ់ភាពស្ងប់គុំនៅកំពង់សោមណាទៅកប៉ោតទៅកែបចាណាមានសមុទ្រដូចគ្នាស្ងប់ស្ងាត់តែស្ងប់ស្ងាត់ឲ្យវាស្ងប់ស្ងាត់តែអ្នកណាដែលចង់ទៅរកលុយណាដូចមកពួកយើងដាច់ដៃពី ABC ទៅអាចទៅទៅទៅឡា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 បាទអរលុយបាទចាលុយមិនយ៉ាងថាឬមួយឬមួយហួរយូរអីអើអត់ទេអីតែ25ពេញបឹបអីអើមិនសមមិញថាយកតោះ30ជាងអូចាចង់និយាយថាយកខាងនោះណា30ជាងអញ្ចឹងទៅតែឲ្យតែបានក្រោមអាយុខ្ញុំក៏ខ្ញុំយកដែរអាយ៉ាអត់មានលើប៉ិនប៉ិនអូឯងហ្នឹងយកឲ្យអត់មានទេចាប៉ិនហ្នឹងក៏យកដែរសំខាន់តែបានសំខាន់ដល់ថ្ងៃគឺឲ្យនេះជិះជិះរត់ទូតែកាត់ខូតាពីកណាត់ទៅ EU ទៅអាមេរិកអីអស់ហ្នឹងដែលគេព្យាយាមតស៊ូមកដើម្បីកម្ពុជាកម្មការនេះមានការងារធ្វើចាដើម្បីដាក់ទោសមនុស្សម្នាក់ច
ណាសុកចិត្តឲ្យមនុស្សរាប់សែនអ្នកអត់មានការងារធ្វើហើយធ្វើប៊ីសនឹងសម្ដែងដល់ហើយស្រាប់តែមានសេដ្ឋកិច្ចពិសេសនៅកំពង់សំចេញមកអញ្ចឹងរកលុយចូលបានហើយតែក្តៅក្រហាយអញ្ចឹងក្តៅក្រហាយអញ្ចឹងរករឿងអត់មានរឿងអីក្រៅពីរឿងនៃអាគារ7ជាន់ហើយនឹងអ្នកសម្រាមហើយនឹងការពិតអត់ចិនចូលក៏ពេញយើងក៏ដូចផ្សែងទលីដី PM 2.5មានដូចគ្នាទោះបីចិនមិនចូលក៏ដោយណាំបាច់យកចំណេះចិនចិនចូលព្រោះចិនចូលយល់លុយមកគេអត់ពេញចិត្តខ្លាំងទៅរកឱកាសវាបរហាអីផ្សេងផ្សេងទៀតណា2កំពង់ចាមអឺណោះ2ភ្នំពេញខណ្ឌណាវាចំណានដល់ភ្នំពេញពីភ្នំដូនពេញវាកំពង់ចាមទៅក្រុកព្រៃបីរំលោភសពក៏មានរំលោភគោក៏មានអាកមិនល្អចាទៅអរគុណគោណៃទៅគោរំលោភគោតបាក់ចកេះក៏មានព្រៃវិញអាចឹងចិត្តតែប្រលឹងហើយទៅពេលណាទៅពេលណាទៅពេលណាឯងលោកគ្រូខាងគោញីគេកាប់ស្ងោទៅកាប់លក់កាប់អីហ្នឹងទៅតែប៉ណ្ដឹងខាងគោឈ្មោះថារំលោភគេគ្នានឹងបាក់ចកេះហើយខាងគោឈ្មោះគេប្រាប់ថាគេមិនទាន់បានឃើញចកេះនឹងបាក់របៀបមិនផងមកឲ្យគេសងរបៀបមិនចាហ្នឹងព្រៃវិញលោកគ្រូអូយលោកឯងឯងក៏មានណាអាហ្នឹងសាលាដោះស្រាយបញ្ហាបានចាសាលាជំនាញទៅជំនួសគោញីពីកំពង់ចាមទៅដល់កំពង់សោមចាថ្ងៃដំបងដែលទៅដល់គឺថ្ងៃដំបងដែលគាត់ទៅដល់ធ្វើតាក់តងទៅនឹងអនាម័យនៅខាងឆ្នេរបសេនុពួកឆ្នេរបសេនុនោះគឺពណ៌មានដែលល្បីដំបងមុនពេលដែលចិនមកភ្លាមគឺល្បីនៅខាងឆ្នេរបសេនុហ្នឹងឯងដែលមានសម្រាមហើយនឹងកំ្លោកដែលអញ្ញែអញ្ញាយក៏ក្រិចអញ្ញែអញ្ញាយមានក៏ចាប់បរិយផងក៏ចាប់ឌីយ៉ាផងនៅកខិចពេញហ្នឹងសិតតែចិនឯគាត់ជាជនរងគ្រោះការថែគេ7ជាន់ហ្នឹងហើយខាងភរិយារបស់គាត់លោកគ្រូក៏អត់ទៅណែដែរខាងភរិយារបស់គាត់ហ្នឹងគឺចុះទៅសួរសុខទុក្ខដូចគ្នាពេលលោកពូគាត់ចម្រើនគាត់នៅឆ្នេរខាងភរិយាគឺយករបៀបអេវ៉ាន់តិចតួចមានផ្លែឈើមានលុយកាក់តិចតួចអញ្ចឹងទៅចុះទៅសួរសុខទុក្ខខាងជនរងគ្រោះហើយបន្តមកពីហ្មងថ្ងៃហ្នឹងមានករណីមួយដែលលោកគ្រូគឺល្អិលជើងធ្លាក់ពីលើអាគារនៅបសែនោះដូចគ្នាខាងបងស្រីហ្នឹងគឺខាងបងស្រីបើចាបងស្រីជំទាវចាបងជំទាវតែលោកគ្រូគាត់នេះហ៎គាត់ចាចិត្តល្អគាត់ស្អាតអញ្ចឹងទៅគាត់ស្រួលមកយើងយកគាត់ហ្នឹងហើយយកគេជាគំរូខ្លះផងទៅនេះបើចាបើដូចគ្នាគេឆាច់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 គេបើបច្ចកលយានីចឹងខ្ញុំបើលហើយលហើយអូយដឹងខ្លួនហ្នឹងចាតាហ្នឹងឯងលោកគ្រូឲ្យខាងបងស្រីហ្នឹងគឺគាត់ចុះទៅសួរសុខទុក្ខប៉មសុខសួរសុខទុក្ខរឿងហ្នឹងដែរព្រោះអីភ្លាមហ្នឹងដូចជាជនជាតិចិនហ្នឹងគឺគាត់ចុះមកដល់អាគារហ្នឹងផ្ទាល់ហ្មងលោកគ្រូជនជាតិចិនហ្នឹងចុះមកដល់អាគារហ្នឹងផ្ទាល់ហើយលើកជនរងគ្រោះហ្នឹងតែក្រោយហើយប៉មមានខ្ញុំជិះខ្ញុំបាត់ប៉មមានហ្នឹងណាជាយើងបាត់ព័ត៌មានតាក់ទងទៅនឹងមនុស្សបងប្រុសម្នាក់ដែលគាត់អាយុ18ឆ្នាំនោះថែពីលើអាគារហ្នឹងគាត់ជាម្ចាស់អាគារហ្នឹងគាត់មកដល់ភ្លាមគាត់ជាយើងបាត់ព័ត៌មានហ្នឹងភ្លាមចាមានប្រិមអេវីស៊ីដែលគាត់ធ្វើការទូមុខនៅអាគារហ្នឹងគាត់តាក់ទងអេវីស៊ីប្រាប់ថាឃើញមានមនុស្សធ្លាក់ពីលើអាគារហ្នឹងកំពស់5ជាន់តែគាត់ដឹងថាតាមជាប់រហូតទៅជាប់នឹងអញ្ចឹងចាំមេគាត់ល្អចាតទៅទៀតមកចាដល់ពេលអញ្ចឹងគាត់ក៏តាក់ទងអេវីស៊ីប្រាប់ថាករណីហ្នឹងនៅម្ដុំណាព្រោះគាត់ជំទាវហ្នឹងចាអឺស្រីខាំចាំមកគាត់អត់ទាន់ទៅតន់របៀបកាន់ទៅ ABC ហ្នឹងហើយបាច់ចាំបាច់ភ្នាបាច់ចាំបាច់ប្រិមិត្តឬមកក៏ប្រជាពលរដ្ឋទៅប្តឹងគាត់ផ្ទាល់ទេគាត់ស្ដាប់ភ្លាមគាត់ចុះទៅភ្លាមហើយពេលដែលមនុស្សដែលធ្លាក់ពីអាគារហ្នឹងចំទាវដែរមិនមែននេះ15ចាគាត់ទៅដែរទៅពួកពេលហ្នឹងគឺលពូនេះ15ក៏ប្រាប់ថាចេះលោកចំទាវគាត់អញ្ជើញទៅដោយសារតែលពូអត់បើខែលពូគួរចម្រើនគាត់អញ្ជើញចុះទៅបិទការដ្ឋានសាងសង់ខុសច្បាប់3កន្លែងដល់ពេលអញ្ជើញគាត់ចុះអមូលអញ្ជើញក៏លោកចំទាវគាត់ទៅជំនួសលពូឯដាំវិញចាអូចែកគ្នាធ្វើការមិនទៀតអាមិនទៀតមិនទៀតមិនទៀតបាត់លីសាសតាណាលីយ៉ាងម៉េចអលីលីជន់រងគ្រោះរងគ្រោះរងគ្រោះចែរបស់ឯងជន់រងគ្រោះហ្នឹងតែកន្លែងផ្សេងក៏ប្រហែលគេលេចលឺព័ត៌មានហ្នឹងថាមានស្មានតែចំទាវមិនដឹងចែស្មានតែចំទាវអត់ដឹងស្មានតែលពូគួរចំណាក់ដែរអត់ដឹងមានឯងលពូគួរចំណាក់ក៏ស្ដាប់ពី ABC ចុះទៅហ្មងអ្នកឯងលីជន់រងគ្រោះទៅដល់ណាខ្ញុំទៅដល់ហ្នឹងចែហើយជន់រងគ្រោះហ្នឹងគឺបានចុះមកទី8ដែរស្ដាប់នៅទី8ហើយបងស្រីហ្នឹងក៏បានតាមទៅសួរដល់18ហ្នឹងចាហើយការពីដំបងដែលព័ត៌មានធ្លាក់អាគារ7មានសត្វអាគារ7ជាន់ហ្នឹងក៏មានផ្ទះរបស់ជនជាតិជប៉ុនម្នាក់ដែលគាត់មកពីខាងប្រទេសជប៉ុនជប៉ុន
អារឿងជំទាវទៅដល់កន្លែងហ្នឹងគឺអាស៊ីសេរីដឹងអត់ទេចេះអត់ដឹងហ៎ដឹងទេអីដែរអាស៊ីសេរីមិនដឹងអ្ហាចាដឹងណាស់តែគាត់មិនយកមកគាត់មិនយកមកនិយាយថាវារំលោភសិទ្ធិមនុស្សចឹងតែខាងមេធាវីសម្ដេចអាហ្នឹងគឺអាចតាក់ទងទៅលេខគាត់គាត់មានកាន់ហ្នឹងជាក្រុមច្បាប់ដើម្បីជួយអ្នកណាដែលរំលោភកូនចៅរបស់ចា៎យូរអរ៉េគឺជាបរិយហ្នឹងហើយណាអត់លុយហ្នឹងហើយបងប្អូនហ្នឹងហើយអូខេចា៎សូមបន្តទៀតមកពីឈ្មោះបងបងច័ន្ទគាត់ថាចា៎គោរពលោកគ្រូអ្នកលោកគ្រូណាហើយលោកគ្រូហៅមកវិញហ្នឹងមានដំណឹងថ្មីថ្មីពីសុខភាពឬក៏នយោបាយឬក៏កសិកម្មអីអត់ទេគឺវាមានអីរបស់នៅប្រទេសនីមួយនីមួយដែលដូចណែដោយចង់ប្រាប់ថាណែដែលតែសិក្សានៅប្រទេសថៃតែសិក្សានឹងយើងអត់ដឹងស្រុកខ្មែរដូចថៃយើងអត់ដឹងទេណាគាត់តែសិក្សាមើលទៅឆ្នាំ8ទិញពីបារាំងទិញពីអាមេរិកទិញពីអីមកហ្នឹងគឺចូលរប៉ៅ 30% អបមាថាមក1000លានចូលកប៉ៅប្រហែលលុយអាប់ពីក្រុមហ៊ុនយកលក់ឆ្នាំរបស់ពិភពលោកដែលមកសរសេរ contract ណែឯងត្រូវតែប្រើតែសបូដូនតាតែប៉ុណ្ណោះសិទ្ធិបញ្ញាកញ្ឆាគឺសិទ្ធិបញ្ញារបស់អាមេរិករបស់ជប៉ុនអស់ហើយសិទ្ធិបញ្ញាអ្នកឯងបើចង់ប្រើកញ្ឆាចង់ប្រើសបូដូនតាដល់តែយកលុយទៅសុំច្បាប់គេជាម្ចាស់សិទ្ធិបញ្ញាសិនចា៎យើងអត់ដឹងថារឿងហ្នឹងវាមាននៅស្រុកខ្មែរអត់ទេបើមានវាប៉ះពាល់ផលប្រយោជន៍ធំបើវាប៉ះពាល់ផលប្រយោជន៍ធំអ្នកនិយាយក៏វាគ្រោះថ្នាក់ដែរបើសិនជាស្រុកយើងអត់មានអ្វីហៅថាសិទ្ធិមនុស្សតែចាអេជឿនៅពីថាសិទ្ធិមនុស្សតែស្រុកយើងគោរពតើនិយាយប៉ុន្តែក៏មិនមែនថា 100% ថានិយាយទៅវាពេញមាត់វាឆ្ងាញ់មាត់ពីព្រោះទី1បើមានអា 30% នឹងពិតប្រាកដមែនតើលុយមហាសាលមែនតើទៅប៉ះពាល់កាលណាកញ្ឆាចូលមកត្រឹមត្រូវតាមច្បាប់បានមានន័យថា 30% វាអាចកាត់បន្ថយនៅសល់តិចតួចឆ្នាំដែលដុះពីដីនៅក្នុងទឹកដីខ្មែររបស់យើងដឹងអត់ទេថាអាពួករដ្ឋសេរីលក់កញ្ឆា free នៅអាមេរិកមានប្រមាណរដ្ឋទាំងអស់ហ្នឹងដឹងអត់ទេថាមុខហាងរបស់គេឃោសនាកញ្ឆាហ្នឹងគេដាក់ថា Thai stick stick ប្រែថាដបងចា៎ Thai stick គឺដបងរបស់ថៃគឺយកកញ្ឆាយកមកធ្វើជាបរិយដោយដបងអញ្ចឹងឲ្យយកមកជក់គឺល្បីពិភពលោកមានន័យថាកញ្ឆានៅប្រទេសថៃនៅឡាវនៅខ្មែរនៅអាស៊ីអាគ្នេយ៍នឹងគឺជាកន្លែងបរិយាកាសរបស់កញ្ឆាដែលដាំទៅវាលេខ1របស់ពិភពលោកចា៎ល្អមានអាចឆ្លៃបានទេ100ដុល្លារប្រទេសណាដែលមានឈ្មោះថាកញ្ឆាពិភពលោកប្រទេស200ខ្មែរ300ឡាវប្រិមិតឆ្លៃបាន100វៀតណាមអាមេរិកអឡូយពួកឯងឆ្លៃម្នាក់មួយម្នាក់មួយម្នាក់មួយឆ្លៃម្នាក់ពីរម្នាក់ពីរបើត្រូវបាន100អាថៃអាមេរិកលោកគ្រូអ្នកណាត្រូវក៏បានដែរគឺយក100ចែកគ្នាតែចង់ថាយកតាអាស៊ីហ្នឹងឯងលោកគ្រូបើនិយាយម្នាក់មួយម្នាក់ពីរម្នាក់ពីរម្នាក់ពីរប្រទេសថាសញ្ឆាពិភពលោកនៅប្រទេសណាពិភពលោកចូលនេះចែកតំបន់លបីបំផុតពិភពលោកគណៈពេលនេះអូស្ត្រាលីតើម្នាក់ពីរម្នាក់ពីរប្រទេសហ្នឹងហាថៃអាមេរិកអូខេថៃអូស្ត្រាលីអាមេរិកឡាវវៀតណាមហើយកម្ពុជាសង្ហបរិយសង្ហបរិយអត់មានដីអត់មានដីធ្វើផ្ទះសំណាក់ផងហ្នឹងតែនៅក្នុងឡានអូយកញ្ញាលុចនេះតាគៀនតាគៀនហ្នឹងក៏បានមិនដឹងថាមួយណៃមកថ្មីក៏មិនដឹងស្ដាប់ទៀតកាណាដាកាណាដាណាគេមិនដឹង
អោចូលមកយកមកនៅតែអីហ្នឹងផាត់មុខគេមិនលះហើយខោចំកន្លែងហ្នឹងហ្មងអោណាហាកាណាដាណាមកស្មីបងមកនៅទីចាំមកប្រយោជន៍មកចាំមកប្រយោជន៍ចាំមកជើងរៃអោនេះមិនលៀអមលៀគេមើលមិនមែនអូអូស្មីផាត់ថាបងមកណាត់ណាខោទាំងអស់អឺចាខំថាអបានសិង្ហបុរីបេះធ្វើអឺសិង្ហបុរីវាអត់មានអត់មានសូម្បីតែដីធ្វើផ្ទះសំណាក់អាសិង្ហបុរីចាំមិនបានដាំកាលលោកគ្រូមិនបានមានបានថាលេខ1បាននៅកោះហ្នឹងប្រទេសដែលលេខ1កញ្ឆាគឺប្រទេសដែលអត់មានកន្លែងដាំដោះដូចគ្នាដូចសិង្ហបុរីតែតាំងតាអត់មានកន្លែងដាំដោះឌូបៃអូបេះអារ៉ាប់សាអ៊ីរ៉ាក់អ៊ីរ៉ាក់សាដាប់រៀលសាដាប់រៀលអូខេសាសាដាប់រៀលប្រទេសហ្នឹងគឺពជាប្រទេសដែលមានដីខ្សាច់ហ្នឹងឯងអាស្អីគេណាអារ៉ាប់ហ្នឹងហើយមានអូតមានអូត្រីសមានអីហ្នឹងណាឈ្មោះប្រទេសមកឈ្មោះប្រទេសអឺអានេះវាមើលក្នុងប្រិមិត្តរបស់មកអឺ1 2 3 4 5 6 500ដុល្លារវិញឡើង 1,000 ដុល្លារ1 2ម៉ែនេះប្រើមកចាំ3អើយនេះប៉ាណាសាល់ម៉ារៀលអឺមិត្តស្និទ្ធរបស់អាមេរិកមិត្តស្និទ្ធរុស្ស៊ីអូវីអូរុស្ស៊ីមិនស្អាតមិត្តស្និទ្ធរបស់មានបញ្ហាហ្នឹងហើយមើលអត់ទៅរងនេះមិត្តស្និទ្ធរបស់អារងសត្រូវលេខ1របស់អាមេរិកមិត្តស្និទ្ធរុស្ស៊ីនឹងខ້ອຍនេះគេមិនចង់អត់ទៅថឹងហ្នឹងគ្រូវ៉ៃវ៉ៃនោះបាយអីគេចាំដល់តាមតាមហៅគេមិនចង់អត់ទៅពិភាក្សាគ្នាចាប់ដៃគ្នាហើយតែសបោដៃខ្សាច់ប៉ាទេណាសាមរីលេណាចាប៉ាទេដែលធ្វើកសិកម្មពិភពលោកល្បីកសិកម្មពិភពលោកល្បីយ៉ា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 យ៉
អ្វីដែលល្អល្អអ្វីដែលមិនសម្រាប់មនុស្សអ្វីដែលមិនមែនថ្នាំគីមីដែលមកធ្វើឲ្យមនុស្សអាយុខ្លីគឺកញ្ឆាដែលជារបស់ធម្មជាតិវាប្រាប់ថាអានឹងគ្រឿងញៀនក្នុងគណៈពេលតែមួយវាបោះទៅឲ្យអ៊ីស្រាអែលធ្វើការពិសោធន៍រហូតដល់ដឹងតាំងពីចំនួនឃីស៊ីងជឺចំនួនសម្ដេចអូអាមេរិកដឹងតាំងពីចំនួនហ្នឹងមែនថាកញ្ឆាគឺជាថ្នាំរក្សាโรคដែលអ្នកស្រុកដាំដុះខ្លួនឯងបានមិនចាំបាច់អស់លុយម្រៀលចាតើសាងវិធីធ្វើយ៉ាងម៉េចឲ្យអាមេរិកគឺជាតួឯកមកសរសងជីវិតរបស់ពិភពលោកបារាំងគឺជាតួឯកដែលផលិតថ្នាំបានមកសរសងពិភពលោកតែកញ្ឆាជាគ្រឿងញៀនដូច្នេះលុយរមកទាំងប្រមាណរបស់ប្រទេស GDP ទាំងអស់របស់ប្រទេសនឹងចង់ 30% ទាំងអស់នឹងគឺយកលុយទៅឲ្យអាមេរិកទាំងអស់គឺថ្នាំរងឯដែលយើងញ៉ាំទៅធ្វើយើងអាយុខ្លីទៀតចា៎ព្រោះយើងត្រូវគេបចុកដោយពឹសពលគឺអង្គសស្គូដូចគុចអញ្ចឹងចា៎អានឹងបានល្អហើយសូញ៉ាំអានឹងពូអ្នកមានញ៉ាំអានឹងពូអ្នកក្រណែញ៉ាំអង្គបុកញ៉ាំអង្គក្រពីគាត់អ្នកធម្មតាខាងធម្មតាអ្នកក្រភេងស្ដាយបានអ្នកមាននឹងគឺហេតុផលឲ្យចង់មករៀបជូនប៉ុន្តែដល់តែនិយាយទៅវាអាចប៉ះពាល់ណាស់ទៅអត់សូវយកមកនិយាយប្រហែលប៉ុន្តែចាអីជឿថាអ្នកឆ្លាតទាំងឡាយដឹងហើយពីព្រោះវាជាសមុនប្រៃរបស់ខ្មែរតាំងពីបុរាណតាំងពីយុគរបស់ព្រះពុទ្ធអង្គមកម្ល៉េះចា៎ដូច្នេះបងប្អូនតែម្យ៉ាងដែលសូមផ្ដាំចុងក្រោយលឺសូអញ្ចឹងកុំចេះតែបន្ថយពីព្រោះវាពឹសពលខ្លាំងវាមិនមែនពឹសពលអីទេពឹសពលគួរអាគេហៅថារីស៊ីបទ័ររបស់ខ្លួនយើងទទួលកញ្ឆាបានអត់វាសាកដំបូងគេយកអាឈើចាក់ថ្មីយកទៅចិច្ចព្រេងតិចយកមកដាក់ធម្មតាទេណាចា៎មានអ្នកខ្លះយកទៅដាក់បាញ់ច្រូចចូលក្រោមដាច់អានឹងផានដីវិលកលាប់ក្អួតចាក់ទីណាបាក់ភីងប្រោហ្នឹងហើយឲ្យដឹងឲ្យច្បាស់សទ្ធាជាមួយនឹងវាឲ្យច្បាស់ថាអានឹងវារសាបានសិក្សាពីមួយវាឲ្យច្បាស់ថាអានឹងវាជាសារជាតិអីវាជាដែលវាមានអា THC វាមានអា BTC វាមានអាអីគេលេចស្មីអីអូនយកលំលំលែងទៅចង់ពីទៅមើលចង់ជួអាចមកវាមិនដែរណាអីមិនប្រាប់ថាសម្រាប់ធ្វើម៉េចមនិតគេធ្វើម៉េចពេលសម្រាប់គេធ្វើម៉េចមនិតធ្វើម៉េចមនិតថាចាណោមនិតគេមនិតចឹងមិនខ្ញុំអត់ដឹងហ៎ចាអត់ដឹងណោអត់ដឹងណោអានឹងពួកស្រីស្រីដូចគ្នាអាគេថាបាយឆាប់អាមនិតធ្វើម៉េចលឿនអត់ដឹងផងនឹងមក10រៀលថាមនិតធ្វើម៉េចមនិតវាយាណាខ្ញុំមិនចេះធ្វើប្រព័ន្ធពីយាណាហ៎ឯងនិយាយដល់គេអត់ដឹងហ្នឹងគេអត់មានពាក្យអត់មានអីមកកែខ្លួនហ្នឹងអើវៀតណាមធ្វើម៉េចអ่ะវៀតណាមខ្ញុំមិនដឹងពេលសម្រាប់គេធ្វើម៉េចមើយកណណាណណណណតែមិនអានមើអូយគាត់បាយប្រែហើយអាយើងអត់ដំណាក់អាចាអាអរេយឺពេកអត់យឺពេកអចាំមកអូប្រធានស្ដាប់មកយើងអូយមកថាអើយប្រធានមកចាក់តាក់តោងតែកបានបងតាមរយៈលុយផងចាក់សូន93 200កូន500កូន093 205រហូតនឹងលេខសិបើចាក់95 33សំអេរសូន95ក៏មានការឡាយនៅក្នុងเพจរបស់ចាក់អេប្រធានជួយแชร์ម្នាក់មួយអ្នកមួយផងចាអរគុណនៅក្នុងកម្មវិធីរបស់យើងដែលយើងទទួលបានការបឋមពីកុងហ្វូឡុងបរិការទូរស័ព្ទដៃដែលឈិនមកគេនៅក្នុងប្រទេសកម្ពុជាអ្នកដែលគាត់ត្រូវការមានខ្សែកាសឆ្នាំងសាក Power Bank Land Cash Screen ពាក់ព័ន្ធនឹងទូរស័ព្ទគឺនៅឃើញនៅកុងហ្វូឡុងតាក់តងរកគ្រប់ Store ទាំងអស់ទូទាំងប្រទេសឬក៏លេខទូរស័ព្ទ0777775075និងដីឡូមហាព្រំ5ចាស់ដីដែលមានទីតាំងល្អឋិតនៅតំបន់អភិវឌ្ឍខ្លាំងប្រិមត្តទៅបងមលោះឲ្យពីច្បាក់បំណុលគេខ្លះបានខំប្រឹងអស៊ីចាចាហ្នឹងតើយើងមានបំណុល0789999 ប្រិមម៉ាស៊ីនម៉ារ៉ាហ្វអយរ៉ាហ្វអយប្រើបានទាំងឡានប្រើបានទាំងម៉ូតូនិងគ្រឿងចាក់កសិកម្មគ្រប់ប្រភេទតាក់តង0899234ដងនិងច្បាប់មីញងស្ញាក្បាកូ ABC ផលិតផលដែលនាំចូលពីប្រទេសជប៉ុនប្រិមត្តនៅក្នុងប្រអប់របស់គេហ្នឹងគឺមានទាំងច្បាក់មានទាំងស្ពឺនៅក្នុងនឹង
សែតតែម្ដងចាប់ប្រើបាននិយាយពីថាច្បាប់មួយខ្សែហ្នឹងរត់បាន 25,000 គីឡូម៉ែត្រឯណោះរត់ទាំងគ្រប់ទីផ្សារទាំងអស់ទូទាំងប្រទេសនឹងមួយខ្សែទឹកដោះគោ Frank Baby ជាជម្រើសដ៏ល្អបំផុតសម្រាប់ម៉ាក់ម៉ាក់ណាដែលគាត់មានកូនតូចៗចង់បានទឹកដោះគោដែលល្អគឺ Frank Baby តាក់ទង 012 8 9 7 21នៅអង្គជាបន្តទៅកាន់ផលិតផលម្សៅទឹកដោះគោ Australia Dairy ចាគឺជាផលិតផលរបស់ខាងប្រទេសអូស្ត្រាលីអញ្ចឹងលោកអ្នកដែលគាត់ចង់ចា៎ចា៎អ្នកដែលគាត់ចង់ទិញទឹកដោះគោចា៎ Australia Dairy គឺអាចតាក់ទងសាកសួរព័ត៌មានបន្ថែម0778889911និងអាចគាត់ជិះបន្តទៅកាន់ប្រេម៉ាស៊ីន Lotus ចា៎ប្រេម៉ាស៊ីន Lotus គឺជាប្រេម៉ាស៊ីនដំណាក់ថ្នាក់លេខ1ដំណាក់ប្រទេសប៉ូឡូញមានគ្រប់តម្រូវតាមប្រភេទយានយន្តរបស់លោកអ្នកទាំងអស់តែម្ដងស្រាប់ព័ត៌មានបន្ថែមតាក់ទងទៅកាន់ប្រេម៉ាស៊ីន Lotus 0838889557បាទជិះបន្តសូមអរគុណទៅដល់ភេសជ្ជៈប៉ូកម្លាំងក្រុនសានក្រុនសានជាភេសជ្ជៈប៉ូកម្លាំងល្អលេខ1លោកដាច់បំផុតនៅប្រទេសកូរ៉េក្រុនសានបំបត្តិភាពនឿយហត់អស់កម្លាំងនិងងយគេងតំណាក់តំណងបោះដុំតាមលេខទូរស័ព្ទ012 90 31 53តើដល់បរិយ5តិចលុចស្រីចាបរិយ5តិចលុចស្រីលុចស្រីមានវិឡាភ្លោះវិឡាតោប្រណិតល្អលំអទៅដល់សួនលំហែកាយអាងហែលទឹកនិងក្លឹបហាត់ប្រាណស្ថិតនៅផ្លូវជាតិលេខ1ទល់មុខវិទ្យាល័យច្បារអំពើរាជធានីភ្នំពេញលេខទូរស័ព្ទតំណាក់តំណង0997 76 00 និង 77 017 76 00 និង 77សំឡេងដោយអ្នកបញ្ចូលកុនថៃហើយឃើញក្នុង YouTube ពេញចិត្តតែកុនថៃភាសាខ្មែរផងភាសាឈុតថៃសូឡាមែនសូឡាអ្នកណោមអាតមែនអត់ឥឡូវអ្នកណាមើលកូនថៃបកប្រែខ្មែរក្នុង YouTube ហ្នឹងអត់បានចុចឡាយចុចអីបងអ្នកចុចអ្នកសាបើចូលសតតាកូនថៃទាំងអស់ណែចូល YouTube ឲ្យគេបកប្រែហើយអឺបកប្រែហើយហើយនេះសម្លេងគេដូចមែនដូចឯងនេះដូចខាន់ទីអូនៅឡាញចាំដំបងកាមកសម្លេងមកកាមកព្រោះជាឯងទៀតគាត់ថាចឹងដែរឯងថាមកបុកបោដូចនាំហ្វាអូនទេវសោអាពេលឥឡូវវិញអានឹងពី20ឆ្នាំមុនអឺតែមិនទាន់មានឥឡូវអូនអាចនឹងមាន20ឆ្នាំក្រោយដូចគ្នាអូនខ្ញុំចាំបែរជាដល់វាអាតានឹង5ឆ្នាំទៀតនឹងងាប់លិចលិចតែធ្វើអីមកដូចជាមានសាច់ជាងមុនណាឲ្យណាគេបូមខ្យល់បូមទឹកអីចូលអត់នេះអូយហីគាត់ធ្វើភ្ញាក់អមេមែនទេមែនទេមានសាច់ជាងមុនកាលនោះមក ABC វាស្គាល់បកកាយសំដែងធ្វើភ្ញាក់ទេអីអីហ្នឹងច្រាក់ខ្វាត់រីវាឆោអូយឲ្យលំបកកាយបែកគ្នាយូអូយនិយាយនិយាយពីធាត់ទឹកហើយនឹងធាត់ណែបងខ្ញុំអត់ចង់ធាត់ទេលោកគ្រូខ្ញុំនិយាយមែនតើហ្នឹងបានល្មមខ្ញុំអត់ចង់ធាត់ទេព្រោះធាត់ដូចម៉ាក់ខ្ញុំអញ្ចឹងពីមុនគាត់រៀងស្គងគាត់អត់សូវឈឺដល់ពេលឥឡូវគាត់រៀងធាត់ហ្នឹងហើយសត្វតែគាត់ឡើងខ្លាញ់ផងហ្នឹងហើយបញ្ហាស្គរផងអីផងលឹកឈឺសាឡាហ្នឹងហើយឈឺសាឡាគាត់ចាប់ដើមរោចកេះហើយឥឡូវតែដល់ពេលហើយគាត់ហាត់ប្រាណបានជាងមួយឆ្នាំនោះលោកគ្រូហើយស្គរមកវិញគាត់ស្រួលខ្លួនគាត់សម្រេចបានស្រួលខ្ញុំថាហ្នឹងហើយឥឡូវគាត់កាប់បន្ថយបាយល្ងាចទៀតលោកគ្រូកាប់បន្ថយបាយល្ងាចអត់ញ៉ាំបាយល្ងាចទេចាល្ងាចឡើងតែហាត់ប្រាណមកអញ្ចឹងញ៉ាំតែទឹកសុទ្ធឬក៏គាត់ឥឡូវគាត់ចេះញ៉ាំញ៉រលីខ្ជីអាយុវែងចាគាត់ញ៉ាំអញ្ចឹងបានឥឡូវគាត់រៀងស្រួលខ្លួនដល់ពេលរៀងស្រួលខ្លួនគាត់ចាប់ដើមខ្លាចហើយតែខ្ញុំឆ្ងល់មនុស្សចាស់មួយឲ្យតែពេលណាគាត់ចាប់ដើមស្រួលខ្លួនណាលោកគ្រូគឺដឹងតែភ្លេចខ្លួនហើយចាប់ដើមរៀងឃ្លានវិញហើយរៀងស្រួលខ្លួនគាត់ចាប់ដើមចង់នេះចង់នោះចង់នេះចង់ទៅបាយទៅបាយទៅបាយអាយុវែងណាមិញងនិយាយពីអ្នកហើមខ្ចល់ហើយនឹងហើមទឹកទឹកទឹកចាអឺបើមិនអ្នកខ្លះគឺអត់ដឹងខ្លួនឯងខ្លួនឯងហើមទឹកហើមខ្ចល់ណាខំទៅសម្រក់ទាំងមុនខំទៅអីកាប៉ិតអត់ទេក្នុងវាទឹកវាច្រើនពេកខ្ចល់វាច្រើនពេកណាវិធីយកទឹកចេញពីខ្លួននឹងធ្វើម៉េចហាត់ប្រាណណាចាធ្វើអីអឺខ្ចល់ច្រើនមកស្លឹកកញ្ឆាហ្នឹងយកទៅឆុងជាទឹកតែញ៉ាំញ៉ាំតាមពេលមុនចូលគេទីមួយដេកលក់ស្រួលទី2នោមនឹងមកពីណាច្រើនណាវាបើទឹកអស់អ្នកដែលធាត់ទឹកចាមានធាត់ទឹកមានធាត់ខ្យល់ហើយមានធាត់ខ្លាញ់ខុសគ្នាហើយយើងធាត់យើងនឹងធាត់អីទេអាប៉ៅឯងមិនមើលទេព្រោះឯងអត់មានឱកាសឲ្យធាត់ជាតិនឹងគឺដូចកបីចាស់មួយដែលវាអត់មានអីស៊ីខៀមផ្អែខៀមនេះដូចអាគីឡូដែរពេលដេកគឺអាឆ្អឹងតាគីលិចមកអត់មានទេចាយ៉ាងហ្នឹងក៏យើងមានលើមានខ្លួនរបស់ខ្ញុំដែរមានទេចា
អង្គមានលំទុជាងគីឡូអាអីលូវាមុតហ្មងមុតហ្មងស្រួយណាស់ក៏ត្រប់លើខ្លួនវាប្រៀបប្រដាមុតហ្មងបើតាឥឡូវវាចេះការពារលោកគ្រូប៉ងគ្រប់កន្លែងទាំងមុខទាំងគ្រូដាក់ប៉ងទាំងអស់តាពេលដេកគេដោះហើយអាណាពាក់ប៉ងមិនទេវាកាត់ឲ្យយកប៉ងញាត់ចូលក្នុងសាច់ហ្មងឲ្យដេអូយូតាវាអាចខ្ញុំប្រាប់ណាគេគួរលើកយ៉ាងណាអត់ដេកបានអត់ដេកបានមកតាទៀតមកនេះដណ្ដើមគេថ្មីថ្មីនេះឲ្យកន្លោះគេនិយាយផងមានកន្លោះឲ្យធ្វើកន្លោះមកធ្វើលងញ័រញ័រស្អប់កាប៉ិតអស់កន្លោះហើយមិនដឹងអត់នឹងមិនលោកគ្រូតាញ័រមែនតើបើបើសិនមិនតន់អស់កន្លោះទេចូលមក ABC បន្តិចទៀតដឹងខ្លួនណាមកតាទៀតមក2 3សុំខមមិនមកនេះប្រិមិត្តយើងបាទសុំខមមិនពី A+ ខុកគាត់បានខមមិនថាជំរាបសួរបងអានតើវាបងអីអេតោះតោះអត់ទេមានប្រិមិត្តរបស់យើងគាត់ចង់ស្ដាប់វិទ្យុតាមអេបអាឡើយចូលប្រាប់ដល់ផែផ្លាស់ចូលប្រាប់ថាឲ្យស្ដាប់តាម ABC អាអញ្ចឹងហ៎អាវិញបើដឹងគ្នាថ្មីឲ្យធ្វើភ្លឺទៅមកឲ្យចាំបាយបាត់មិនគេត្រូវឆ្លួយខ្ញុំទុកចិត្តពួកចាស់ចាស់ហ្នឹងអាពួកនេះបើចង់បែងជើងយើងដួលទេអូយ៉ាក់ខ្លួនមែនតើវាឆ្កឹះចេញហ៎ចាចង់និយាយថាចេះលោកគ្រូណាគេជួយអណែអណែនិយាយប្រាប់លោកគ្រូអ្ហ៎អានឹងអានឹងខាងមុខប៉ុន្តែក្រោយខ្នងវាអាពួកនឹងដូចអាប្រធានសភាប្រទេសថៃជួលលៀកផៃអញ្ចឹងក៏មុតផ្អែមញញឹមទុកចិត្តតែក្រោយលាក់កបិតកោតែលោកគ្រូខ្ញុំចាប់ផ្លន់វាចាប់អាកមកប្រយ័ត្នថ្ងៃហ្នឹងខ្ញុំឆ្ប៉ែងប៉ុណ្ណឹងអាចាញ់ទៀតអូនេះចាញ់ប៉ាឡៃទៅម្លេះម្លេះមកមកមកបើមកមកចាតាអូនអូជួយមិញមិញមិញព្រិចប៉ាឡៃមីគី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 តោះអូខេអ្នកមិនមកកណោអូខេខាងមុខបេវាចង់ស៊ីគេហើយហ្នឹងអានេះខាងមុខហើយវាចេះស៊ីឡោះអ្ហាបាទគាត់ក្នុងម៉ែហត់ដល់ហេតុໃຫយទៀតចាចាអឺប្រិមត្តពីបងណារីអឹមស្ដាយស្ថៃលើគាត់ថាចាក់ដំបងដំបងស្អីក៏ល្អដែរអឺយកទៀតយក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 អូមិនដឹងសំពុបងអានអូនឯងអានខមិនម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអូអឺគាត់ថាចាក់ដំបងដំបងវាវាបោកយើងទេចាយកអាយផ្សេងយកអាផ្សេងយកអាផ្សេងផ្សេងអស់ហើយសុំផ្សេងអស់ហ៎ចាចាគាត់សុំសុំមួយសិនពីខាងប្រិមិត្តដល់គាត់តេតងមកគាត់សុំសួរបន្តិចតេតងទៅនឹងកាឆាលោកគ្រូក៏ថាគាត់មានកូនមួយហ៎ហើយគាត់ថាកូនរបស់គាត់នឹងបើនិយាយឲ្យបើនិយាយគាត់សុំគាត់ថាឈួតជ្រូកហ្មងហើយគាត់ថាគាត់ពិបាកខ្លាំងមែនតើឥឡូវហ្នឹងគាត់តេតងមកមិញហ្នឹងគាត់អង្វរលក្ខណៈអង្វរហ្មងគាត់សុំចែកកាឆាហ្នឹងលោកគ្រូហើយគាត់អង្វរនិយាយទៅខ្ញុំថាអត់ទេអត់ទេតែគាត់មកយ៉ាកាឆាមែនចែកអីនេះអាមីថាមកយ៉ាកាឆាមែនសុំចែកកាឆាណែណែណែឃើញណែឃើញក្មេងខ្ញុំយកឡានពួកគាត់ណាពេលកូនឈឺប្រកាច់មកគាត់ណាគាត់បាក់ទទួលយកណាលោកគ្រូណាតែគាត់ដឹងថាមានរបស់ដែលអាចជួយបានឲ្យគាត់រកថ្នាំអស់ហើយវាបានទីមួយពេញដងណាបើលេមួយពេញអីក៏បានតែពេញដងគេរើសពេញដងបំផុតរបស់វាអាមេម៉ូលេគុលវាទូចចាដាក់ក្រុមដានវាជៀបចូលក្នុងដានទៅបាញ់ទៅថ្លាហ្មងពេញដងវានាំអាកញ្ញានឹងចូលទៅណាចាអាប្រិមិត្តវាខុសច្បាប់ណាវាខុសច្បាប់ចាបើតាកតមនិតហើយយើងឆ្លងដែនទៅថៃគេមានច្បាប់មួយថាបើសិនជាពេទ្យសញ្ញាមកថាអ្នកនឹងឈឺដោយដូចឈឺជ្រូកអីហ្នឹងចាគេសញ្ញាឲ្យហ្មងហ្នឹងមានកាន់កញ្ញាបានទិញបានទិញបានហ្នឹងថៃខណៈពេលនេះអញ្ចឹងតែស្រុកខ្មែរយើងអត់មានទេតែស្រុកខ្មែរយើងខុសច្បាប់ដែរកាលណាបើយើងទិញពីថៃមកត្រឹមតែមួយដបទុយប៉ុនកូនដែរហ្នឹងគេមិនបាញ់ហើយដែរមិនក៏មិនតឹងមួយមនិតទៅមើលមកទិញអីមួយចាក់អីទិញអត់បានទេលក់អត់បានទេបើមានក៏លក់អត់បានដែរប៉ុន្តែបើសិនណាជាក្រអត់មែនតែឲ្យកូនយ៉ាងម៉េចយកមកចាក់អត់ឲ្យទៅទេអត់មានទេមានប្រមាណ10ដូចនៅសល់កន្លះ10យើងទុកឲ្យក្មេងរបស់យើងក៏មានឈួតជ្រូកដែរនៅក្នុងវិជ្ជាយើងនេះមានដល់តែ3នាក់ណាយកមកសាកមើលសាកអីទៅរកខ្លួនឯងណាព្រោះយើងមិនមែនសង្គមកិច្ចទេណាយើងមិនមែនសង្គមកិច្ច NGO មកពីបរទេសណាទេណាយើងអត់ទេណា
អីទាំងអស់ដែលមកបម្រើសង្គមនឹងគឺម៉ាត់នៅមុខវិជ្ជាយើងនេះយើងលក់យកចំណេញយកមកជួយក្មេងកំព្រាយកអីដោយព្រៃមិត្តរបស់យើងនឹងមកទិញចំណេញរបស់យើងនឹងគឺមានមកជួយក្មេងៗឬធ្វើអីទាំងអស់ជាសាធារណៈជាអីដែលយើងធ្វើរាល់ថ្ងៃនឹងគឺមុខម៉ាត់នេះចា៎ហើយព្រៃមិត្តយើងបើឡានមកពីឆ្ងាយអាមេនីម៉ាត់ជាប់តែអំប្រំទិញមកទិញដល់វិជ្ជា ABC ព្រោះគេយល់ឃើញថាចំណេញរបស់យើងវាឲ្យក្មេងតែខែមុនខាតដើមមក2700ដុល្លារណាយើងខ្វះយើងខ្វះខាតមែនតើប៉ុន្តែយើងអត់ទទួលលុយពីអ្នកណាទេព្រោះយើងតាំងចិត្តហើយយើងអត់ទទួលលុយពីបរទេសទេព្រោះយើងតាំងចិត្តហើយខ្មែរជួយខ្មែរអត់មានបរទេសណាចាំបាច់មកជួយខ្មែរមិនចាំបាច់តទៅទៀតហើយមានតែយើងទៅជួយគេសប្ថ្ងៃនេះណាពីថ្ងៃនេះទៅណាអារឿងពុនដាខូតាកណាត់ខូតាអីអស់ហ្នឹងវារឿងនយោបាយទេអ្នកឯងឲ្យក៏ឲ្យមិនឲ្យក៏ហីអត់បញ្ហាណាដូច្នេះកុំយកស្រុកខ្មែរយើងយកមកធ្វើជាណែឈើទុលដើម្បីទុលឲ្យខ្លួនឯងហ្នឹងបោះត្រឡប់មកមានអំណាចអីចឹងចង់ត្រឡប់មកស្រុកខ្មែរវិញនាំតំណាងរាស្ត្រ5នាក់ចូលមកដើម្បីការពារជីវិតរបស់ពួកគេហើយនាំគេមកដល់អីចូលមកខ្លួនឯងមកខ្លាហានតិចយោជាប់គុកដូចដែលអង្សានស៊ូជីហើយនឹងម្នាក់ទៀតនៅសៅអាហ្វ្រិកានេះឈ្មោះគេខ្មៅជំនឿបែកខ្មៅឈ្មោះយីលឿនលឿនអេផ្លាចាំអឺជាប់គុក27ឆ្នាំចេញមកវិញមកធ្វើប្រទេសដែរមកជាប់គុកមកបាក់កាហាមកតាំងពី10ឆ្នាំហើយមិនព្រមឃើញមកជាប់គុកទៅឲ្យគេធ្វើឲ្យគេធ្វើដើម្បីឲ្យពលរដ្ឋគេអាណិតចេញមកវិញបានធ្វើប្រទេសទៅប្រទេសហើយចេញមកវិញមិនបាច់មានស្ដេចទេស្រុកខ្មែរធ្វើប្រទេសទៅប្រទេសហ្មងមិនមានអីបបាផងពួកគេតស៊ូសឹបៗឆ្នាំណាមិនដែរឯងពេលកើតរឿងណៃរត់ចោលបាត់ទុកឲ្យអាកូនចៅនឹងក្រោយអ្នកជន់រងគ្រោះទទួលតណៃរត់រួចខ្លួនយ៉ាងម៉េចគេធ្វើមេគេមេទាត់ទៅនៅជួមុខគេចាប់ដាក់គុកជួគុកខ្លាចហើយបានឯងស្រឡាញ់ខ្មែរកុំបានតនិយាយកុំបានតនិយាយឥឡូវថាមកទៀតណាឲ្យម្ដងនឹងនាំតំណាងរាស្ត្របោះទេមក5នាក់អីអញ្ចឹងដើម្បីមកមើលហើយដើម្បីត្រឡប់ទៅវិញប្រាប់អ៊ីយូថាកាត់ខូតាហាមទទួលកណ្ដាត់ខ្មែរសម្រាប់កម្មករខ្មែររាប់សែននាក់ខណៈពេលនេះតើគិតយ៉ាងម៉េចទៅប្រដីមិនក៏មិនចូលមកអីបបាក់ម៉េះចាអីក៏ស្រួលម៉េះជីកទូកលេងតាមកងងារជាមួយនឹងប្រពន្ធកូននៅអឺរ៉ុបហើយមកឲ្យអាពួកគ្នាអត់ដឹងអីមកតស៊ូជំនួសខ្លួនឯងចូលមកមើលចូលមកអរិមិនដល់27ឆ្នាំឯងប៉ិនសំរាំងស៊ីនេះចូលមកតែ3ឆ្នាំឯងឈ្នះហើយចូលមកចាខ្ញុំចូលហ្នឹងចូលមកមើលស្ដាយមើលស្ដាយស្វីរីនេះចូលមកឲ្យគេចាប់ចូលមកយកដៃពីរហ្នឹងឲ្យគេដាច់ច្បាប់ហ្មងហើយបញ្ជូនទៅពួកមិនបាច់តបឯងទាំងអស់ចាបើចាំឲ្យគេតាមញ៉ៃដៃទេមិនបាច់តសួរបែរទាំងអស់គាត់ខាញ់មកព្រួតបានយូរពីភពលោកណាពីភពលោកពីភពលោកគេគ្រប់តរចេញមកវិញបានធ្វើប្រទេសតែប្តីយកអត់អីក៏ពិបាកម៉េះគាត់ណាប៉ិនហ្នឹងចេះចោះដើមខ្លះមើលគេតស៊ូមក7មករាគេតស៊ូមកយកជីវិតទៅផ្លាស់ប្ដូរមិនមែនដូចតាហ៊ានថៃដែរមិនដែរធ្វើឲ្យប្រទេសជាតិនេះនៅក្របសុខក្របសុខថៃហ្នឹងឯងតែតាហ៊ានខ្មែរយកជីវិតដល់បថុយហីមិនគេហ៊ានបថុយជាមួយនឹងក្របកំភ្លើងណាច្បាំងរាប់រយដងនេះហីខ្លួនឯងគ្រាន់តែចូលបើចាប់គុកប៉ុណ្ណឹងមានអីបបាក់មានឋានៈជាមេគណៈបកប្រឆាំងដល់ឲ្យជាប់គុកដោយស្ដាច់មានអីបបាក់អាមានខ្សែមានខ្នងឈ្មោះប៉ុណ្ណចាអេជាប់គុកថៃនៅឲ្យជនជាតិអាមេរិកមកសម្បាច់ជើងអីផងអ្នកអង្ហើយអត់ទេមែនទេធ្លាប់ពេលធ្លាប់និយាយឲ្យស្ដាប់ឯងមែនរឿងបាត់ធ្លាប់បងធំទៀតបងធំហ៎បងធំសម្បាច់ខ្ទេចសម្បាច់ខ្ទីហើយចង់ធ្វើអាអូរ៉ាសិកឲ្យទៀតដាណូអញនៅក្មេងអត់ទេថ្ងៃនេះថ្ងៃនៅក្មេងណូអញនៅក្មេងអឺអានេះមែនណាលោកគ្រូអស់តាំង13ឆ្នាំហ្នឹងឯងត្រូវគាត់លោកគ្រូធ្លាប់ប្រាប់អ្ហ៎អូយ13ឆ្នាំហ្នឹងគេចាប់តាពេលហ្នឹងវាអត់មានអារម្មណ៍តបស្នងទេវាអត់ដឹងខ្យល់ទេតបស្នងហើយគេចាប់មេទេមេយើងគាត់មិនចឹងទេជាប់គុកទៅចាមកឲ្យគេដាក់ជាប់គុកទៅបើអ្នកបើសិនតែគេចង់តស៊ូបើអត់មានជាប់គុកវាអត់អាចឈ្នះគេបានទេមកឲ្យគេចាប់ដាក់គុកដូចណែអង្គឋានសុជីណាអឺរឿងកញ្ឆាមែនចារឿងកញ្ឆារឿងកញ្ឆា
អត់មានតើហើយតែអត់និយាយទៅស្អីមកអញគិតគេចុចគុកគុកគុកតិចអញអូបងជួយស្ដាប់អត់ឡើយអាឡៃសរុបមកគាត់ធ្វើមិនមានទៅតាមបងមណិតចាំថ្ងៃសុកណាហើយអត់ចាអត់មានលក់ទេណាអត់មានលក់ទេហើយបើអណិតកូននាំកូនមកហើយយើងនឹងភៀបបាគាត់នៅកន្លែងយើងមកណាយើងប្រើកញ្ញាភៀបបាគាត់ពេលគាត់ប្រកាសទាំងឲ្យនៅទៅចូលថៃមែនមិនដែរមិនប្រើប៉ាសពតចាអានឹងថៃឡានត្រឹមតែ20រៀលឯងទៅបានហើយណាព្រៃ10នាក់ទៅវិញទៅមក200ដុល្លារចាតាំងគាត់ហ្នឹងគាត់អត់គាត់អត់ចាអូខេបើ20រៀល10នាក់10នាក់ម្នាក់20 10នាក់វា200 200ថ្លៃទៅវិញទៅមកនេះគ្រប់អត់គ្រាន់អត់តែថាដូចអត់ទេបើគ្រាន់គ្រាន់តែសាំងលោកគ្រូទៅស៊ីអត់មានលុយស៊ីហ៎ឯងចាំស៊ីដែរអត់ស៊ីហើយកាន់មកដើម្បីលះបង់ខ្លួនដើម្បីសង្គមហីចុះបើអត់មានកម្លាំងហឹងធ្វើការសង្គមមិនកើតហ្នឹងឯងគាត់ណាដេកងើយងើយនឹងក៏ធ្វើក៏ធ្វើកម្លាំងដែរដាច់ខាតត្រូវវាប្រកាសថាវាធ្វើខ្លួនជាមនុស្សសាធារណៈយកតែតែផឹកតែបានចុះសាធារណៈណាអត់ស៊ីបាយហ៎លោកគ្រូជីថាអីគេឲ្យតែមានស្នេហ៍អត់ឲ្យអីអីទុកចិត្តអត់ណាទុកចិត្តទុកចិត្តអត់ឃ្លានណាអាបើហ្នឹងឯងមានស្នេហ៍អត់ស៊ីបាយហ៎យើងបានវាស្គមម្លឹងម្លឹងខ្ញុំមានសាហាខ្ញុំត្រូវទៅស៊ីមើលសាច់ខ្លាអះមកស្អីស្អាតបើស្អាតមកមកមានអីមកនេះគេបកាយឈៀងមកស្នងក៏ឈៀងមកបាត់អញ្ចឹងឲ្យយកមកបាត់មកអញ្ចឹងចាពីអ្នកមែនចៃឆ្លងមែនតិចអស់មួយពីរបាត់អីគេឈៀងបាត់ព្រោះគ្រូសាដែរហ្នឹងបងចាអូច្រៀងមកអូនប្រុសបាទមកមួយពីរបីមនុស្សពីរអ្នកធ្លាប់តែស្រឡាញ់គ្នាហេតុអ្វីកម្មពីតាមមកផ្ដន់ទីខ្ញុំបែបនេះតើស្នេហាខ្ញុំខងអ្វីស្រឡាញ់គ្នាស្មងភ័ក្តីតែគ្រួសារមិនប្រណីយើងទាំងពីរទោះស្រឡាញ់ខ្លាំងប៉ុណ្ណាក៏គ្រួសារអូនមិនមេត្តាដៀលបងជាមនុស្សប្រងបានសាគ្មានបានការសែនក្រក្រៃសែនជឺចាប់ព្រោះសំដីគ្រួសារអូនហាស្ដីដូចចាំងបេងដងឲ្យខ្សៃក្នុងពេលនេះអើអ្នកច្រៀងឲ្យនឹងរូបវីដេអូមិញដូចគ្នាមែនគេ original song តើលោកគ្រូហ៎គេ original song នេះខ្លួនឯងចាគេនិពន្ធខ្លួនឯងរូបមិញរូបគេនឹងចាហេហេហេមក ABC មែនបាទលោកគ្រូអឺមានអុកញ៉ាម្នាក់ចាគាត់តាំងចិត្តតាំងមកតន្ត្រីឲ្យ ABC អឺអ្នកឃើញអ្នកឃើញមានអ្នកគេអូយតែប្រហែលចេញឈ្មោះគាត់ណាចាលឺព័ត៌មានហ្នឹងអត់ទេចាមានអត់ផងតាមលោកគ្រូអត់ទេអត់ទេអត់មានអ្នកដឹងអត់មានអ្នកដឹងណាគេបោះឲ្យតិចបោះឲ្យពួកនឹងតិចណាគេអត់តាមមានបោះចុះក្នុងអាបូរ៉ាចាមានអុកញ៉ាម្នាក់បំរុងនឹងតាំងមុងតន្ត្រីឲ្យ ABC មុងតន្ត្រីដើម្បីជីវិតតែយើងអត់តាន់អត់យើងអត់តាន់ឆ្លើយថាយើងអូខេទេចាដែរតែអូសុកសុកត្រាប់តែគេចូលមកចាផ្លៃហ៎ផ្លៃអាខាងស្រីម្ដងដាក់បបខ្ញុំអូណាអាខាងស្រីមែន original song ឯងលោកគ្រូ original song ឈៀងមកអូនវាគេមិនតាន់ចាប់ដាមកវាមក discredit គេហើយមកប្រមាអូយមកឯងឈិនឆ្នាំមក15 1អីទៅហើយមួយពីរបីមកអីហើយដល់គាត់មកឆាញ់ទៀតហើយឯងតន់លុបមកហ៎អាមួយពីរបីមានអារម្មណ៍ថាណៃហន់នឹងស្នេហ៍มันดังถ้าខ្ញុំខំទេដែរយ៉ាងណាសងសាប៉ុនម៉ានាង
គេក៏ដងចិនកូនតើអកូនមីកគីមីកគីម៉ៅមីកគីម៉ៅអូមីកគីមីកគីហើយនឹងប្រុសចន្ទថាលោកគ្រូចន្ទថាចន្ទថាចន្ទថាអីស្គាល់ចន្ទថាម្នាក់ណាលោកគ្រូតែធម្មតាអាកុំធ្វើឲ្យខុសកាលៈទេសាអញ្ចឹងអើយតែខើក្រេតនេះតែឯងមិនយកនោះបាត់ផងអត់អត់អត់ដល់គេឈៀងគ្រប់គ្នាចុះពួកយើងហ៎ពួកខ្ញុំមកខ្ញុំក្រមំទាំង3ពេលគ្រូមានថ្មីពួកខ្ញុំសងសម្រាមិនដឹងខ្លួនមិនមិនពីយាមថែទាំខ្លួនឯងឲ្យវាឲ្យវាដូចជាដូចឯងធុងសំរាមសំខាន់ណាស់ណាបាទធុងសំរាមបរិស្ថានគឺថាចប់តែហ្មងចប់តែហ្មងចប់ញ៉ៃហ្មងបើសេះនោះនឹងចប់ហ្មងតែធុងសំរាមវាធុងសំរាមស្រុកខ្មែរចាព្រោះដាក់ដល់គ្នាណាបោះសំរាមចូលធុងសំរាមឯងគ្មានន័យទេមកដល់រឿងលឿនតែតិចទៀតយើងមានវងតន្ត្រីយើងមានតារាអ្នកចម្រៀងប្រុសក៏មានស្រីក៏មានស្រីគឺខ្ញុំយ៉ាហើយថាកុំឲ្យលោកមាត់អាមនិតប្រហែលយ៉ាងនៅឲ្យវាធ្លាក់ខ្លេខ្លេធ្វើ dancer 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 មានការអាមួយមួយធំនឹងមួយមួយហ្នឹងហើយពីអ្នកហ្នឹងធ្វើសំបានត្រឹមប៉ុណ្ណឹងណាបើសិនណាជាចង់ឲ្យតែឲ្យតែមេថាសំដើម្បីមេជាចាបើពួកខ្ញុំបង13មេប្រិមិតជួយមើលឲ្យបានពេលចាឯងចេញផុតទៅនឹងវាពេតមាត់ពេតឡោះ I love you bus ចាអូនយាយលេងអូយយាយមែនតើតាស្រឡាញ់មេបើស្រឡាញ់ចេញយូរហើយចាអូយអរគុណសំពេសម្រាប់តិចសិនណាប្រិមិត្តអ្នកស្ដាប់ ABC ចាសំពេសម្រាប់មកផ្លែទេយើងជួបគ្នានៅម៉ោងអវគ្គក្រោយជាបន្តនៅក្នុងការ live តាមរយៈ page របស់លោកគូវចា A ផងដែរហើយប្រិមិត្តអ្នកស្ដាប់ត្រូវការកម្លាំងតិញផលិតផលសុខភាព ABC តែសំផ្ញើមួយផងណាធួទៅពិនិត្យសុខភាពនៅខាងប្រទេសថៃហើយសម្រាប់បងប្អូនមកយើងដែលគាត់នឹងនិយាយមិនអញ្ចឹងណាត្រូវការកាឆាត្រូវការកាឆាងអីអត់មានលក់ទេរបស់មានស្របច្បាប់ពីណាតែបើចង់នេះទៅពិនិត្យសុខភាពនៅខាងប្រទេសថៃព្រោះនៅថៃគេមានចាញ់អាកណ្ដាស់ចាញ់ពី8មកយើងមានសិទ្ធិទិញការពារខ្លួនបានអញ្ចឹងមិនសារប្រិមិត្តបើយើងគិតថាខ្លួនឯងមានរោគឬក៏សង្ស័យឬក៏ចង់ទិញអីដែរទៅពិនិត្យសុខភាពមួយមិនិតមកអំពុំមិញរបស់យើងដែលគាត់ចង់ទិញក៏ទៅពិនិត្យបានដែរចង់ដឹងព័ត៌មានបន្ថែមអត់តតងមកកាន់លេខទូរស័ព្ទបាទមនិត09 92 23 94 92 92 23 24លេខហ្នឹងទៅថៃក៏បានទិញផលិតផលឲ្យច្រើនច្រើនក៏បានដែរអញ្ចឹងប្រិមត្តតតងមកលេខមនិតមកណាចាឬក៏អញ្ជើញទៅដល់សាខា25តាឡាបោះមនិតដែរផ្ទាល់ទីតាំងនៅតាមបណ្ដោយផ្លូវនរោត្តមនៅក្បែរស្តុបចំការមននឹងរកទិញផលិតផល ABC គ្រប់សាខា25តាឡាទាំងអស់នៅក្បែរផ្ទះឬតតងលេខ call center 070 200 300 070 200 300អរគុណសំពេនញ៉ាត់តងលេខទូរស័ព្ទដើម្បីសួរព័ត៌មានបន្ថែម0789999 និងកង់ហ្វ្លង់បរិការទូរស័ព្ទដៃដែលឈានមកគេនៅក្នុងប្រទេសកម្ពុជាលោកអ្នកអាចទៅអញ្ជើញគ្រប់ store ទាំងអស់ទូទាំងប្រទេស177កង់ទិញអូសេឡា0159844252ឆ្នាំដល់ថ្មីមកជូឡាចាប្រើតប៉ុនក្រពើតែប៉ុណ្ណោះប្រិមិត្តទទួលបានទាំងគុណភាពខ្ពស់ហើយសន្សំសន្ចៃទៀតព្រោះប្រើតប៉ុនក្រពើតែពេលដែលដោះថ្មីគឺយើងមានអារម្មណ៍ថាវាជ្រះវាស្អាតល្អចាលោកអ្នកអាចរកទិញបានគ្រប់សាខា23ដុល្លារនៅក្បែរផ្ទះឬក៏តាក់តង012 816671 012 816671អរគុណជាបន្តអរគុណជាបន្តតាមប្រេម៉ាស៊ីន Lotus ចាសម្រាប់យានយន្តរបស់លោកអ្នកត្រូវការប្រើប្រាស់ប្រេម៉ាស៊ីនដែលល្អគឺប្រេម៉ាស៊ីន Lotus សាកសួរព័ត៌មានបន្ថែម0858888557និងផលិតផលម្សៅទឹកដោះគោ Australia Dairy ជាផលិតផលម្សៅទឹកដោះគោដែលល្អលេខ1នៅខាងអូស្ត្រាលីសម្រាប់ព័ត៌មានបន្ថែមតាក់ទងទៅកាន់លេខទូរស័ព្ទ0778839911សូមគុណអាចារ្យចុងមួយសិនពីខាងចានៅ Spot អរគុណអ្នកសិនប្រកាសសិនសូមប្រកាសមួយសិនចាកាន់គុណអាចារ្យចុងនៅស៊ីនត្រីដល់កៅនេះឡានរបស់ខាងសាឡាមីគីវេប៉ាជាមួយនឹងខាងឡានស៊ីនត្រីមកមានជួងគ្រូប៉ុន្តែក៏បែរថារៀងស្ទះចរាចរណ៍ដែរចាចាអរគុណណាសំខាន់សមត្ថកិច្ចទៅផងឡានសាឡាមួយខាងឡានស៊ីនត្រីណាចាអូយតាំងប្លឹមតាមដងតោះអរគុណស្ពតជាបន្តសូមអរគុណជាបន្តទៅដល់ភេទជ្ជៈបើកម្លាំងក្រូនសានក្រូនសានជាភេទជ្ជៈបើកម្លាំងលេខ1ដែលល្អដាច់គេនៅប្រទេសជប៉ុននៅប្រទេសកូរ៉េក្រូនសានជួយបំបត្តិភាពនឿយហត់អស់កម្លាំងនិងងងុយគេងតាក់ទង
បោះដុំតាមរយៈលេខទូរស័ព្ទ012 90 31និង53ចា៎អរគុណជាបន្តទៀតមកគីអរគុណជាបន្តដល់បរិយ plus high tech luxury លោកអ្នកដែលចង់បានវីឡាភ្លោះវីឡាភ្លោះវីឡាប្រណិតវីឡាតូលដល់ដែរលំអងដល់ជួនច្បារហានហាអាងហាទឹកនិងក្លឹបហាត់ការលោកអ្នកអាចតតងបានទៅបរិយ high tech luxury ផ្លូវដែលស្ថិតនៅផ្លូវចិត្តលេខ1ទៅមុខវិជាឡាយច្បារអំពើរាជធានីភ្នំពេញលេខទូរស័ព្ទតំណាង0969760077 0177071077ចា៎ហ្នឹងហើយអានលេខគេម្ដងទៀត0176600077ចា៎ហ្នឹងហើយយ៉ាលេខបរិយ high tech luxury ប្រិមិត្ត3យើងអាចតាក់ទងទៅឬក៏លោកអ្នកអញ្ជើញទៅដល់ទីតាំងរបស់គេដែលផ្ទាល់ដើម្បីមើលវិផ្ទះគំរូប៉ិតចា៎អរគុណតាសិបៅចា៎អរគុណចា៎សុំមើលមកនេះព័ត៌មានគេផ្ញើមកនេះហ្នឹងហើយព័ត៌មានមួយដែរលោកគ្រូពីប្រិមិត្តក៏ផ្ញើមកនេះក៏ប្រាប់ថានៅខាងខាងកណ្ដាលបាល់ទាត់ចា៎ឯសំភុកកណ្ដាលប្រដាល់សកលពិភពលោកលោកម៉ៃថៃសាន់បើកណ្ដាលម៉ៃថៃសាន់ខ្ញុំស្គាល់តាំងខ្ញុំនៅទូចហ្នឹងហើយល្បីហ្នឹងឯងមេហ្នឹងណាមករៀល2រៀល3រៀល4រៀល5រៀល3រៀលអាកណ្ដាលកាសខ្ញុំធ្លាប់លេងកណ្ដាលហូគាត់ទេម៉ៃថៃសាន់មិនកន្លែងកាសទេកណ្ដាលបដាលកណ្ដាលបដាលជុំហោះមែនមែនគេត្រូវអាល្បីមួយហ្នឹងកណ្ដាលបដាលបដាលអាដល់សល់មួយរៀលបដាលចាញ់គេឲ្យវាធ្វើម៉េចអាខានកជាញ៉ាំម៉ៃថៃសាន់តាប៉ាទៀតតាដូចរឿងមកចាហ្នឹងហើយគឺប៉មែនគេដាក់ថាម៉ៃថៃសាន់បើកន្លែងរីសតដាំកញ្ឆាលើផ្ទៃដី7300ហិកតាចាអូរីសតកញ្ឆាចាហើយចាហើយ70ជាងហើយម៉ៃថៃសាន់70ជាងអត់ទេចាមែនតាំងពីចំនួនចាឯនៅស្ទៀវហើយលើ3ដាំកញ្ឆាគ្រប់ទិសទីគេដាំកញ្ឆាណាតាខ្មែរយើងសុំមកផ្ទះ10ដើមអីមកណាគេកាប់សិន10ដើមកញ្ឆាមិនមែនដាក់ទៅជាប់ទេបងមិនដាក់ជាប់ចង់ឈប់កាលណាឈប់បានភ្លាមចាស្អាតអញ្ចឹងចាចង់ផ្ដាំសម្រាប់អ្នកដែលកើតរោគម៉ៃក្រែនណាអ្នកកើតរោគជួជ្រូកអ្នកកើតរោគញ័រដៃញ័រដៃកញ្ឆាជ្រក់ញ័រណាហើយនឹងអ្នកជាប់គ្រឿងញៀនចាដាក់គ្រឿងញៀនអត់ដាក់កញ្ឆាឲ្យវាសន្លប់នៅនឹងទៅភ្នាក់ឡើងស៊ីស៊ីឲ្យដេកតស៊ីឲ្យដេកតមួយឆ្នាំក្រោយឡើងបាត់ហើយបាត់ហើយគ្រឿងញៀនវាលែងតែឃើញដេករហូតដេករហូតចា៎ហើយដេករហូតណាបើសិនណាជាចង់ផ្ដាច់គ្រឿងញៀនចែគេធ្វើបាននៅស្រុកគេចា៎ណាអ្នកណាដែលមានកូនជាប់គ្រឿងញៀនសាកមើលចាប់ហ្នឹងគេមានកម្រិតគេញ៉ាំមិនលោកគ្រូឬក៏មិនគឺគេប៉ណ្ដឹងផ្ដោតគ្នានៅសហរដ្ឋអាមេរិកពីអ្នកកញ្ឆាដែលយើងចង់និយាយពីក្មេងស្រីម្នាក់ឈ្មោះគេយកឈ្មោះក្មេងស្រីហ្នឹងដាក់ឈ្មោះកញ្ឆាហ្មងឈ្មោះតាឆាឡយឬឆាអីម្ល៉េះណាឆាដូឆាឆាគឺឈ្មោះពូជកញ្ឆាហ្នឹងដាក់ឈ្មោះក្មេងស្រីហ្នឹងហ្មងដោយសារអាដុកទ័រហ្នឹងដែលវាប៉ថុយសញ្ញេឲ្យទៅសែបកញ្ឆាហ្នឹងការពិតខុសច្បាប់តែដុកទ័រសញ្ញេឲ្យមកចា៎ហើយនៅមកដាក់ទៅស្រាប់តែវាជាស្រាប់តែវាផ្អើលទូទាំងពិភពលោកធ្វើឲ្យពួកស្ទៀវនៅរត់អីគេមួយរត់អីគេមួយដែលចាប់ដាក់មុនកាលីហ្វ័រនីយ៉ាហ្នឹងឯងចា៎ចាប់ដាក់មុនគេ4 5នាក់អ្នកជំងឺ4 5នាក់ផាត់ដឹងរដ្ឋាភិបាល Federal រដ្ឋាភិបាលកណ្ដាលរដ្ឋាភិបាលសហរដ្ឋរដ្ឋ50រដ្ឋមករួមគ្នាផាត់ដឹងអាធំពីគេហ្មងផាត់ដឹងថាអត់មានឲ្យដកសិតឲ្យដកអីពីអង្គការសហជីវជាតិដែលប្រាប់ថាអកញ្ញាជាគ្រឿងញៀនប្តឹងរហូតដល់ឈ្នះចា៎ហើយកាលនេះចាប់ដាក់មុនគេរឿងកញ្ញាហើយឥឡូវនឹងមានប្រហែលជា32រដ្ឋដែលសាយកញ្ញាត្រឹមត្រូវតាមច្បាប់តែប្រាប់មុនណាហើយបើជក់ប៉ះពាល់ខួរក្បាលបើជក់ប៉ះពាល់ខួរការប៉ិតវាអត់ប៉ះពាល់ទេតែជក់វាអវអត់បានវាអត់ដឹងដាក់ទៅប្រហែលគេដាក់បឺតបឺតទៅនឹងវាប៉ះពាល់ខួរបានហើយសម្រាប់អ្នកដែលគ្រឿងញៀនដែលចៃដែលកសួងមកផ្ទៃគេយកចិត្តទុកដាក់រឿងបំបត្តិគ្រឿងញៀនសាកសាកប្រើកញ្ឆាមើលសាកប្រើកញ្ឆាមើលបើចៃមានកូនជាប់គ្រឿងញៀននឹងមានអត់ទេណាព្រោះអត់ដឹងឥឡូវចានឹងមានអត់ទេបើជាប់គ្រឿងញៀនគឺចាប់ប្លុកក្នុងបន្ទប់ដាក់កញ្ឆាចូលឲ្យវាដេកសន្លប់នៅហ្នឹងអត់ដែលមានអ្នកណាមួយដែលប្រាប់ថាងាប់ដោយសារកញ្ឆាវាអត់មានច
ាបន្តែងាប់ដែលចាញ់ជាងគេបំផុតគឺងាប់ដោយសាស្ត្រាចាមិនងាប់ដោយសាកញ្ឆាទេចាសែបកញ្ឆាហើយខ្លាចទេមានតែលើកដៃស្ពះគេអត់ញញឹមដាក់គេអត់មានតររឿងអ្នកណានេះតែញញឹមមិនដេទេដូច្នេះយើងត្រូវអាទូឯកពិភពលោកអាមេរិកនិងបារាំងមកបោកយើងបោករហូតថាកញ្ឆាជាគ្រឿងញៀនឥឡូវនឹងអាមេរិកខ្លួនឯងនឹងបន្លំមកដែលប្រាប់ថាកញ្ឆាជាគ្រឿងញៀនឲ្យប្រទេសអ៊ីស្រាអែលអ្នកផលិតកញ្ឆាហើយប្រកបទៅក្នុងឆ្នាំអីទាំងអស់ហ្នឹងសិតតាកញ្ញាទាំងអស់បាច់ស្លួយណាដោយម៉ូហ្វីនអញ្ចឹងម៉ូហ្វីនយើងអត់ថាទេព្រោះម៉ូហ្វីនវាគ្រឿងញៀនមែនតើតែអាមេរិកក៏យកទៅធ្វើជាឆ្នាំដូចគ្នាដែរគឺម៉ូហ្វីនណាតាមើលទៅសុំចាសសុំការចូលរួមមួយសិនមិញហ្នឹងគឺព្រះមេនីស្តាប់របស់យើងក៏ប្រាប់ថានៅផ្ទះរបស់គាត់ហ្នឹងគឺមានដើមកញ្ឆា5ដើមហើយគាត់ថាគាត់ហ្នឹងគឺប្រើវាមកតាំងពីគាត់អាយុ30ឆ្នាំជាងអស់ចាហើយគាត់ថាគាត់ឥឡូវនៅអាយុបាយជា5តែគាត់ថាប្រើហ្នឹងដូចលោកគ្រូនិយាយចឹងតែប្រើលើកម្រិតណាចាវាងធ្វើຕົកគាត់ដែរហ្នឹងហើយគាត់ថាគាត់ចឹងតែគាត់ថាគាត់ប្រើហ្នឹងមកខាងពីដើមមកស្រួលខ្លួនណាពួកមនុស្សគាត់លៀបថាមានជំងឺស្កាន់ជន់ណាលោកគ្រូចារបៀបបកាច់បកាច់បកាច់ដឹងមុនយើងទៅទៀតគេដឹងមុនយើងគាត់ថាគាត់បកាច់បកាច់ជុំកបាយពពុះមាត់ណាលៀនដាជុំកចង់ខំដាក់ម្ដបហ្នឹងគឺវេទនីលោកគ្រូតែគាត់ថាបានកញ្ឆាហ្នឹងឲ្យជួយគាត់ប្រាប់ថាអ្នកណាដែលមានកូនកាលលើឈុតយុយកនាំមក AVC ណាចាអេមករកតំឡងណាណាដល់តំឡងជាអ្នកអ្នកព្យាបាលឲ្យមកចាទៀតចាលោកគ្រូសុំដូររឿងតិចលោកគ្រូតាក់ទងទៅនឹងព័ត៌មានមួយដែលគេចោះថាក្រុមហ៊ុន CPR Pick ចាហ្នឹងហើយដែលបានចុះបញ្ជីនៅថៃ Public ចា Public ចាដែលបានអានឹងពួកភាសាហ៊ុនណាចាតែមានតែមានអា Pick ជ្រូកហ្នឹង PIC ចា PIC អើ PPU ទេបាទ PR នេះ PLC លោកគ្រូអឺ PLC អូខេហ្នឹងហើយហ្នឹងពាក់ព័ន្ធជាមួយនឹង Public ហ្នឹងឯងនេះគឺជាភាសាហ៊ុនអើមកចាតែគេដាក់ថាបានចុះបញ្ជីនៅថៃបានប្រកាសអំពីផែនការបើកថាងតំណែងខ្នាតតូចចំនួន700កន្លែងនៅកម្ពុជា7-11បើក7-11 7-11ទៅមកអត់តែដៃមួយអើអត់តែដៃអត់ល្អទេអត់ល្អដោយសារអីផ្ដាច់អំពុំមិញរបស់យើងអស់និយាយតែនឹងយើងប្រឆាំងតាមលោកបាយលោកអីផ្ដាច់តែលិញគ្រឿងកប៉ែកកប៉ុកអីក៏អស់នៅ7មិញមិនដាច់ជ័យគ្រូនៅក្នុង7 11គឺមានតែតាំងពី1បាតឡើង7នៅក្នុង7ក្នុងការរបស់មានតាំង5បាត1បាតអីក៏មានមិនមិនមើលអីទេបងប្អូនមើល total tela សុខគេមិនរងថ្ងៃមិនដាច់ចង់ដាច់មិនដាច់មិនដាច់ធំធំចោះដើមសិនដល់លៀនលៀនដុល្លារបើខាងសាំងធំធំប៉ុន្តែមិនដាច់ដល់ពេលក្នុងហាងសាំងមានតែម៉ូតូ2របស់បុគ្គលិកចាក់សាំងហ្នឹងឡានមួយអត់មានផងចាមានប៉ាប៉ាមានអីបើថ្មីទៀតចាមាននឹងតែបើអស់លោកប៉ាកែប៉ាកែតរស៊ីអីផ្សេងផ្សេងល្អល្អថ្មីថ្មី start up អីថ្មីថ្មីមើលមកយកអីរបស់អ្នកស្រុកដែលគេរកគេមានដីមួយដុំហើយគេអត់នឹងធ្វើអីអត់មានគូកបាលគិតអីអត់ចេញកូនអត់បានរៀងខ្ពស់ខ្លួនឯងក៏មានតែដីហ្នឹងហើយមានលុយសល់តិចតួចក៏សាងរោងសាំងហ្នឹងចាក់បានមួយថ្ងៃ20 30លីត្រគ្រាន់តែថ្លៃមកហូបចាណាអស់លោកមកដណ្ដើមធ្វើអីហើយក្នុងខណៈពេលដែលយើងដណ្ដើមគ្នានឹងគ្មានអ្នកណាគ្រាន់បាជាងនឹងចាក់អីប្រកាសបញ្យោប្រយ័ត្នគេមកប្រយ័ត្នគេមកលឺអត់លឺអត់អីមេអីប្រកាសច្រឡំមេប្រកាសរហូតមេប្រកាសហ្នឹងលឺអត់លឺអត់រហូតមកនេះប្រហែលតែប្រយ័ត្នណាប្រយ័ត្នវាមកហើយវាមកមែនវាមកមែនវាបៃតិចនឹងគ្រាន់តែហាងសាំងហើយចាប់បើ7-11ចូលមកតាពួកយើងរស់ស៊ីអីតាអីនិយាយនេះមិនមែនការពៀមមីនីម៉ាតយើងដែលមាន2-3កន្លែងទេមែនទេពួកយើងគ្មានអីទេយើងលក់តាអាហារបំប៉ននឹងជាធម្មតាអារឿងអីបន្តមិនសមទេតែបើ7ចូលមក Family Mart Mart អីឈ្មោះទាំងអស់នៅស្រុកខ្មែរនឹងប្រហែល1000កន្លែងនឹងរលាយចាយប្រាប់ទៅចែកប្រាប់ថាឲ្យចាប់ដៃគ្នាសាងហើយនឹងឃោសនារាល់ថ្ងៃក្នុងទូរទស្សន៍ក្នុងរ៉ាឌីយ៉ូក្នុងភេកក្នុងអនឡាញទាំងអស់ដើម្បីឲ្យពួកយើងនឹងជាប់ចិត្តជាមួយនឹង brand name របស់ខ្លួនឯងតែអត់មានពីណាធ្វើទេគឺរស់ស៊ីផ្សេងផ្សេងគ្នាអត់មានចាប់ដៃគ្នាជាសមាគមអត់មានអីទាំងអស់ហើយតិចទៀតនឹងចូលមកដោយ Amazon ដោយ PTT អញ្ចឹងនឹងគឺ 7-11 ក៏ឡងមកចែកក៏បានតែសរសើរថារដ្ឋអំណាចយើងគឺប៉ាកែគឺចេះយកចិត្តទុកដាក់ជាមួយនឹងអ្នកស្រុកដែលចេះប៉ាកែដែលចេះរ៉ូស៊ីចា៎ណា
អត់ព្រមទទួល 7-Eleven តែសុកសុកថៃគេប្រកាសថា 7-Eleven ចូលស្រុកខ្មែរ700កន្លែង700កន្លែងតិចអ្នកលួចចាប់ហួយស្រុកខ្មែរគឺមិនញ៉ៃហ្មងគឺមិនបាច់ទេគឺរកអាជីពផ្សេងធ្វើអស់មកផ្សេងផ្សេងក៏ទៅអស់ហើយតិចទៀតដូចនៅថៃដែលគេកំពុងប្រឆាំងអញ្ចឹងណាសាច់អាំងក៏មានកាទៀវក៏មានបាយឆាបាយស្រូបអ្នកលក់ម្ហូបលក់អីតាមនឹងគឺរលំរលាយខ្ទេចគ្មានសល់ទេមានតា 7-Eleven ខាងមុខនឹងគេទិញដាក់ microwave ចេញមកអង្គុយកាអីក្រៅញ៉ាំជាមួយនឹងធម្មជាតិរបស់គេគេធ្វើអញ្ចឹងចា៎ហើយគេក៏ជោគជ័យណាយើងធ្វើអត់បានដូចគេទេដូចណាយកល្អចាយអត់ដឹងទេខាងក្រសួងពាណិជ្ជច្បាស់ច្បាស់ពណ៌ហើយអត់ដឹងតាមេទេតាអនុញ្ញាតឲ្យ 7-Eleven ចូលស្រុកខ្មែរអត់ចា៎គិតមើលខ្លួនឯងទៅណាហើយយើងនឹងរងចាំមើលនេះគឺអ្វីដែល ABC ធ្វើទូនីតិជាឆ្អឹងឆ្លាក់កងហើយគេឆ្អឹងតឹងកងឆ្អឹងតឹងកងចាចាណាតែបើអស់លោកអត់យល់ថាអ្វីដែល ABC ធ្វើក៏ដោយអស់លោកដែលល្អល្អកំពុងធ្វើដោយគូចម្រើនកំពុងធ្វើដោយជាសុផារាកំពុងធ្វើដោយអស់លោកជាច្រើនដែលកំពុងធ្វើដូចគ្នាដែរប៉ុន្តែគ្រាន់តែយើងនឹងវាអត់មានតម្រងការពីខ្លួនចាណានឹងកាលណាគេរលំយើងកាលណាយើងក៏អត់ដឹងណាអ្នកគេរកគេមិនរលំរឿងតែយើងថាអីនឹងទេគេរករឿងផ្សេងមកកណោរឿងផ្សេងមកកណោខ្ញុំចេះខ្វះរឿងទេអាណាថាមកណោហើយថាអាយនឹងស្អីហ៎ម៉ែអូយចាក់សូមតាមមិនថាចាក់តាមកណោណាហ្នឹងហើយបងយាយចេះគិតអូយយាយគិតមកអូយយាយចាំប៉ុន្តែចាំប៉ុណ្ណាណាគ្មានចេះគិតទៀតតាមប៉ុន្តែខ្លះយើងល្អហើយប៉ុន្តែអ្នកដែលគិតថាចិត្តយើងគេចេះតោះវាមិនអញ្ចឹងទេវាមេវាមានខុសមកកណោហ្នឹងមិនអាចមេណាលោកគ្រូគ្នាវាពេលមកជុំទិញឥវ៉ាន់មណិតទិញឥវ៉ាន់ទៅពើវិញចាអានឹងពួកវាទេហ៎ចាពួកណាងឯងគ្រូនេះទិញឥវ៉ាន់វាមីគីវិញញ៉ាំមីគីលក់អីមីគីលក់អីក៏លក់អីលក់អីលក់អីមីគីលក់អីបោះឲ្យខ្ញុំរហូតលក់អីលុយអីលុយអីសួរតាបោដូនតាអាប្រកាសប្រិមិត្តណាតែលេងហ្នឹងដាក់រូបមេប្រជាទៀតនេះនេះថ្ងៃសបូដូនតាប្រិមិត្តដែលមានបញ្ហាខ្លួនខ្លួនមុខអាចដោះក៏បានដោះខ្លួនក៏បានអត្រាប្រយោជន៍ដោះគូតដោះអីក៏បានណាអញនិយាយចឹងទៅជឿវាឌីស្គ្រីតយើងខ្ញុំដោះគូតមែនតាគូតអ្នកប្រាប់គ្រីមគ្រើមហ្នឹងពូនេះវាការស្រែងគូតតាអីខ្ញុំប្រកាសសបូដូនតានៅក្នុង23ដុល្លារអាចចាក់តងមកលេខមីគីក៏បានដែរ010 066អឺតើអូនអើយលេខក្រៃក្រៃមិនចាំណាខ្ញុំយកមិនដាក់ឲ្យលេខទៅទេចាំអូមែនហេហាយដល់ហើយទេហើយឲ្យតបានទៅពួកខ្ញុំល្អឲ្យប៉ុណ្ណឹងនៅមិនតបានផុតទៅតែហើយមិនដាក់ឲ្យលេខទៅគេក៏តបានមែនឯងដាក់ឲ្យគេនេះដល់ខាងគេទៅសាក់អស្អីគេនឹងណាអឺតាតាទៀតក៏ខ្ញុំសំខាន់0962303005ណាមិនដាក់លេខទេលេខគេឡើងល្អលេខមិនដល់ទៀតទេលេខដល់ទៀត0962203005ណាឃើញទេគាត់នៅគាត់នៅគេនិយាយលេខគាត់លេខគេអូនលោកដាច់ហើយអូន005 005វាដាក់ទំនាយយើងទៅជឿអូនលោកដាច់ទេដាក់ទំនាយទៀតនិយាយក៏ខំមិនយកក៏ខំណាពីអ្នកមានអីប្រាប់អូនណាកាលពួកអានេះតែពួកឆ្កាពួកឆ្កាប៉ាចាំនិយាយថាចេះហៃស្រាញ់ ABC តែលេខហៃគ្មានតាក់តងទៅនឹង ABC មិនតិចពួកខ្ញុំហ្នឹងសឹកកទុយ23ចុងអូយសឹកតែ brand នំដាក់ផុតលេខចឹងបងឥឡូវនឹងអស់ហើយ23 005ដូច007អញ្ចឹងអូខេលេខ7លេខអីអូយតែមកអញដូចទៀតអញ្ចឹងខ្ញុំទៅទិញលេខ20ណែ23សេរី20ចុះខ្សែ20លហូតណាព្រៃមកទិញពីខ្ញុំណាប្រម៉ូសិនណាញ៉ាបងប្អូនកាលណាយើងទិញអាហារបំប៉នពីអ្នកណាគេពេលដែលលេបទៅវានឹកឃើញមុខអ្នកដែលគេទិញហ្នឹងណាសួរគាត់ថាពេលដែលលេបឆ្នាំចូលឆောင်းកាត់ប្រងកឃើញវានឹកឃើញមុខអាពៅទេតើបងប្អូនលេបចូលឬអត់ចាំបើឃើញខ្ញុំឲ្យមានអារម្មណ៍អីមិនទៅចាំបើខ្ញុំនេះវាបានទាំងព្រមនេះព្រៃមកគិតទាំងព្រមរបស់ជួសហ្នឹងទាំងព្រមតែបានតែវាច្រមុះមកលើកនិស័យហ្នឹងញ៉ែមែនណាថាតែច្រមុះឲ្យមកខ្ញុំមកតែលើកនិស័យឯងកំលួតសប៊ូដូនតាណាត់ឯងហាយពីអ្នកមនិតឯងលួតហ្នឹងបាច់ច្បាស់ជើងឯងហាយអាមួយមុខស្ពតស្ពតអាមួយសិតតែប្រជ្រុយ
បើក៏អំបាយដែរបងដូនតាអំបាយលោះទេពុះម៉ែតែញ៉ាំអីមីគីអាមីគីលេខទូរស័ព្ទណាទៀតកណា096 061 22 3005អណ៎ចា22 3005លោករស់ស៊ី YouTube មករកពេលមួយតែគេស្រែស្រែត្រាប់ត្រាប់ពាក្យគេអាពួកស្រីចាស់ចាស់វាអើយលោកគ្រូនិយាយថាវាការរកវាការរកចិត្តណាវានៅមិនសុខហ្នឹងឲ្យតែអ្នកណាចូលថ្មីថ្មីមកស្អាតស្អាតនេះវាគោះគ្រប់ពិធីបណ្ដាញប្រយ័ត្នខ្ញុំទៅតែចាញ់ហ្នឹងបើមិនចាញ់ខ្ញុំចាញ់ខ្លួនឯងហើយគម្រាមមែនគម្រាមមែនចាទេគម្រាមបើគម្រាមមួយទៀតអូខេ see you tomorrow goodbye ចា I love you all ណ៎ថ្ងៃអរគុណប្រិមិត្តសំប៉ែសម្រាប់អីចាឆ្លងម៉ោងនេះលើសទៀតឡើយចាម៉ោង 8:01 នាទីម៉ោងនេះក្នុងបន្ទប់ផ្សាយបាវិសុ ABC 107.5 FM ទៀងប៉ែវិលដែរហាងនំ 3A តាក់តងលេខទូរស័ព្ទកំងនំសេវាកម្មនឹងជួនដល់ផ្ទះប្រិមិត្តអាចតាក់តងទៅកាន់ 3A ណានំបែបធញ្ញជាតិគឺគេប្រើគ្រាប់ធញ្ញជាតិច្រើនឆ្ងាញ់ឆ្ងាញ់ក្តៅក្តៅស្រួយស្រួយនៅឃើញដល់ 3A 012 600 ណាតំបានមីសើចាហ្នឹងឯងឥឡូវយើងសំប៉ែស្រពតមានប្រិមិត្តស្ដាប់ណាព័ត៌មានសម្រាប់ម៉ោង7ម៉ោង8ដែលយើងទទួលបានការបឋមពីកុងហ្វូឡុងដែលលោកមហាព្រំ5ច្បាប់ញងស្ញាក់បាកោ ABC នឹងមិនសាច់ទឹកដោះកោហ្វ្រង់បេបេផងដែរព័ត៌មានទី1គឺលោកគ្រូគាត់និយាយពាក់ព័ន្ធជាមួយនឹងរឿងកាឆាដែលមានប្រិមិត្តបើយើងគាត់មានកូនអឺដែលយើងនិយាយស្រួលស្ដាប់ទៅគឺឈួតជ្រូកឬក៏ស្កនជន់ហ្នឹងហើយគាត់សុំទិញកាឆាមិនមានទេណាប្រិមិត្តមិនមានទេចាតែបើសិនចង់ទៅឯតែមកញោមមកហើយនៅមួយទៀតហ្នឹងគឺយើងនិយាយពី7-11 ដែលនៅខាងប្រទេសថៃហើយដូចជាខាងគេចោះតុនតែមិនដឹងថាខាងក្រសួងពាណិជ្ជកម្មនៅខាងយើងអូខេដែរឬក៏អត់ទេតែថៃគេបានប្រកាសចេញថា7-11ចំនួន700កន្លែងនឹងចូលមកប្រទេសកម្ពុជាហើយលោកគ្រូគាត់និយាយពីផលប៉ះពាល់បើសិនជា7ចូលមកតើប្រជាពលរដ្ឋរបស់យើងហើយនិងអ្នកដែលគាត់លក់អវ៉ាន់ចាប់ព្រួយតិចតួចតាមផ្ទះហ្នឹងវានឹងមានបញ្ហាអីកើតឡើងណាចាអរគុណឥឡូវយើងសុំបែរសម្រាប់អាយប្រិមិត្តនេះពោលមានសម្រាប់ម៉ោង7:08ហើយប្រិមិត្តត្រូវការកម្មង់ទិញផលិតផលសុខភាព ABC ចាសម្ដូនតាណាអ្នកដែលគាត់មានបញ្ហាខ្លួនខ្លួនខ្លួនគ្លីឬក៏សបូតដោយចាហាមេរោគប្រិមិត្តចង់សម្អាតមេរោគឬក៏សម្លាប់បាក់តេរីដែលអាក្រក់ៗនៅលើស្បែករបស់យើងហើយគឺដុសលាងជម្រះក្អាលចេញស្អាតបានល្អហ្មងសាក់ល្បងមួយសប៊ូដូនតាហើយសប៊ូនេះគឺឈ្ងុយប្រិមិត្តឈ្ងុយដងហើយប្រើទៅបានផលហើយវាឈ្ងុយទៀតចា10ដុំវាតម្លៃ 50,000 ប្រិមិត្តទិញ10ដុំមិនដឹងសេវាកម្មទាំងជូនដល់ទៀតឬក៏ប្រេងដងឆារបស់ ABC ដែលល្អសម្រាប់សុខភាពតែម្ដងចាប្រេងដែលអត់មាន transfer ដែលអត់មានបង្កគ្រោះថ្នាក់ដល់សុខភាពទេចាម្ដង $6 $5 $30 free សេវាកម្មទាំង